បាទជម្រាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះខ្ញុំត្រឡប់មកវិញហើយជាមួយនឹងវីដេអូអំពីសត្វចាបអញ្ចឹងបងប្អូនមួយចំនួនប្រហែលជាស្គាល់ឃើញប្រភេទសំបុកសត្វចាបដែលគេដាក់លក់នៅតាមផ្លូវតាមអីចឹងបងប្អូនមួយចំនួនក៏គាត់ចូលចិត្តទិញយកទៅដាក់តាំងនៅកន្លែងផ្ទះពលានិថាឬក៏កន្លែងកំសាន្តនានាអីចឹងដោយសារគាត់គិតថាវាមានសភាពស្រស់ស្អាតហើយមកតើមានគឺស្ញាប់ស្ញែងមែនទេចំពោះការធ្វើសម្បុករបស់សត្វចាបមួយប្រភេទនេះមែនទេទៅសត្វចាបហ្នឹងគឺធ្វើសម្បុកគឺដើម្បីជាចម្រុះស្នាក់នៅនឹងឯងបាទប៉ុន្តែដោយសារបងប្អូនកសិករយើងចំនួនគាត់ឃើញសម្បុកនឹងហើយគាត់ក៏ចាប់ដើមបេះវាយកទៅលក់ដើម្បីបានកម្រៃគ្រប់គ្រងជីវភាពប្រចាំថ្ងៃរបស់គាត់តែមែនទែនទៅគឺការធ្វើបែបនេះគឺធ្វើឲ្យបាត់បង់នៅពូជសត្វរបស់យើងបាទពូជសត្វហ្នឹងគឺមួយថ្ងៃមួយថ្ងៃគឺមានយើងធ្វើសម្បុកមែនទែនបាទគឺធ្វើមួយទៅមួយមួយទៅមួយគឺបើថាកន្លែងណាដែលសត្វចាប់ពេលហ្នឹងនៅគឺមួយដើមឈើគឺសត្វតែសម្បុកតែម្ដងបាទគឺមើលទៅវីដេអូស្អាតមែនទែនអើថ្ងៃនេះដែរខ្ញុំបាទមានវីដេអូនេះដើម្បីបង្ហាញដល់បងប្អូនដែលគាត់មិនដែលបានឃើញពីសកម្មភាពនៃការធ្វើសម្បុករបស់សត្វចាបមែនទែនទៅសត្វចាបហ្នឹងគឺមិនប្រសពមែនទេក្នុងការធ្វើសម្បុកគាត់បានពំនៅការស្មៅសៀបស្លឹកដូងស្បៅគឺយកដើម្បីមកចាក់តបាញ់ចូលគ្នាធ្វើជាសម្បុកបាទដូចមានទាំងគឺសម្បុកលោស្វាលោអស័យនេះក៏ពួកគាត់យកមកធ្វើដែរអញ្ចឹងការចាក់របស់គាត់គឺចាក់ពីមួយជន់ទៅមួយជន់ទៅជន់រហូតដល់ការពៀសម្បុកតែទឹកភ្លៀងក៏មិនអាចជ្រាបចូលនៅក្នុងសម្បុករបស់ពួកគាត់ផងដែរបាទហ្នឹងហើយបងប្អូនបាទមើលគឺទៅពេលដែលហៅទៅកាលគឺស្អាតចាប់នៅតោះមកគឺស្បើវិញវិញដើម្បីយកមកចងបាទបើគឺការចងគឺមានបច្ចេកទេសល្អណាស់បាទសម្រាប់ថាអេតមានកំពង់ថតហ្នឹងគឺនៅខ្ពស់នៅលើចងសីហ្នឹងខ្ពស់ហើយមានខ្យល់ខ្លាំងបាទតែកាមេរ៉ាយកតាមហ្នឹងខ្យល់ខ្លាំងទាំងទៅគឺគាត់ចងមិនអោយសម្បុកគាត់ធ្លាក់តែម្ដងបាទបាទគឺចងនឹងជាប់ណែនតាមដងបាទនេះគឺជាសម្បុកចាស់ទេបាទប៉ុន្តែខ្ញុំក៏ចង់បង្ហាញថានៅពេលដែលសត្វចាបចាក់សម្បុករួចរាល់ហើយ final គឺលក្ខណៈរបៀបនេះបាទនេះគឺជាសម្បុកឈ្មោះអូសូរីសម្បុកមេបាទដែលសម្រាប់មេមេបង្កកើតកូនចៅនៅក្នុងនឹងតែម្ដងបាទគឺមានសភាពនេះហើយកន្លែងកំពងៗនេះគឺកន្លែងដែរសម្រាប់មេសត្វចាបពងហើយនឹងក្រាំងពងដើម្បីចិញ្ចឹមបីបាត់កូននៅទីនឹងតាមដងបាទហើយថ្ងៃនេះដែរវីដេអូមានតែប៉ុណ្្នឹងដែរបាទអរគុណសម្រាប់ការទស្សនាបាយបាយ